แน่นอนเปียกคณะกรรมการจีดจำกาบชนาทไอ้ดังถ้าโกโจบอลหรือตายบันต่อดำเนินการจีดจำกาบชนาทจีดอันนัดตีประมุ่ยหรือไงตีมาเผยประมุ่นใครกระกระขังหมกนี่บัดตัวใบจีแค่มวยจำนวนของปงแต่ตัวร้องครูทอมจีดได้สาตึกจำนวนอย่างนาก็ได้ ลูกทากโกโจบอก็ปลุยบารมีตึกจำนวนได้อายปะปอลดอกการจะไล่รีบจำกาบชนาทมวยจำนวนได้ก็ปนตายปัญหานี้ผมแม้จะอุปสรรคเรื่องเสียดอกดำเนินการในการรีบจำกาบชนาทจีนในเปรคขมุนตีลูกแวนสมิธมีสกเรียริกาจุ่มเป็นป้อดำเนินนี่ มันเตรียมเปียกโกโจบอลูกฮองปุตเทียปราบอาซิสไรในไทยตีดับประมวลกากระดาทางคณะกรรมการจีดรีบจำกาบชนาท มันอาจเป็นเยเปิดบอชนาทบานเตบัตุใบจิกัมปเชียกำปงรองครัวโดยตักจำนวนในขาดมวยจำนวนกระไดลูกทาบัตตักจำนวนเพื่อไอเล็กการยาไล่เรียบจำกาบอชนาทคือโกโจบอนังพลัดประตูตีตังบอชนาทเตยการตีตูลกปุ๊บเพื่ออย่างน้ามังกรและคณะเงยสโรดอลปัวรอดเตบอชนาทลูกห้องปุ่นเทียบเป็นเจ้าทากรุธอมเจียนนี้มันแม่นเติบแต่การล้างเมียนในอนาคตประมวยนิตีในอนาคตมุนมุนก็โกโจบอจูบอุปสรรคแบบนี้ได้ บางสัญญาโกจบอ่านยังโครงการโดติดตั้งบอชนาทแต่การตีตูลกปุ๊บเพื่ออย่างน้ามังกรและคณะเงยสโรดอลปัวรอดเตบอชนาทลูกห้องปุ่นเทียบเป็นเจ้าทาโกจบอจูบอุปสรรคแบบนี้ได้บางสัญญาโกจบอ่านยังโครงการโดติดตั้งบอชนาทแต่การตีตูลกปุ๊บเพื่ออย่างน้ามังกรและคณะเงยสโรดอลปัวรอดเตบอชนาทลูกห้องปุ่นเทียบเป็นเจ้าทาโกจบอจูบอุปสรรคแบบนี้ได้ บรรจุนำนังทาอธิปุรพจุบังกอยการเมียนกาปลายโปรลากาสเทียตเตยเมียนปปกจานหนึ่งเมียนเพียงแคลรีปลายในตูเตียงประเตจับปิดไงตีดับประบุนดาวไทยตีมาภัยใบกากระดานีกระทรวงบรรทามทาระยะเปลือยใบไทยขังมกตักตนเลเมกงในปลายขังเลือระบอกกัมพูเชียหนึ่งห่อลางปัวหายตักหนึ่งโฮโจลตามเปรกหนึ่งในดับบอลตมเลียบเนียเนียจวบหนึ่งดองตนเลเมกงกระทรวงกองเปลวในอัยโปรอด ในขาดกำปองจามดาวจิกขาดจอบดองตนเลเมกงเตยประยับประโมพอลกสิกรรมอ้อยบานชับจีเวียงคอยขาดได้สาตักจำนวนมนตรีจวนกปูองกาคอมเฟรลกรสว่างโยธาโกโจโบกู้แต่ทวีการสายเชียวอ้อยบานจับหลัวปีสถานเพียบตักจำนวนท่านังการเมียนกำรัดนาแต่บารอกเคยทาสถานเพียบตักจำนวนการเมียนคลังรุมคานดอลำนาการเรียบจำกาบอชนาทจารันตีตั้ง โกโจบอกูแต่ปิจารณาเพื่อการเลือกเปลี่ยนเวลีบอชนาทหรือปุ่นเยเปิลลูกสังเกตเคยทากรุตักจำนวนนี้คือจีมันพอดปีการลมบ้าดอลโปรรอดเพื่อดำเนินแต่บอชนาทโนเตหัดนี้ลูกเตรียมเตียโกโจบอเมนการสักสายบานหมอดจัดจีมวยนังคณะปะนโยบายเนียเนียถ้ากูแต่สมัครจัดหรือกูพิจารณาของการ ปีเยปีเดียในการบอชนาทเลือกปีห้าหกสัปดาห์เลยในการบอชนาทให้ในทางเป็นทุ่มเทเนี่ยกับในอันเจ้ากูแต่สมมติสมมติเรื่องปัญหาหนึ่งผู้เบี่ยมอาจโยกที่สหรัฐออสเตรเลียเหมือนเลยบ้านเองนะเดี๋ยวอาจจะไปเยี่ยมกับดอกนาคานามุ้ยได้ซ้ำซ้อมอาจเอาหลักคิดในการดอกสายบ้านแต่บริษัทเชียร์วิถีของบนดอกที่เราเตี้ยนั่งอาจจะไปเยี่ยมในขนมบอลนองการอะไรนองนั่นเองเราทีมุ้ยมุ่นไปเยี่ยมกับทางเราคิดดอกสายอ่อนหลักคิด การปิดไงตีดับประมวยกะกระดาอภิบาลคาดรัตนกิรีลูกทองสวรรค์บ้านจุนดำนังยางประยับบ่มพอดอ้อยปัวรอดปรองประยัดจีปิเซฟปัวรอดได้รู้ในตามบรรดาตนเลบังโอเปรกดังประไลในเกลียดเพลียงในใจบรรทอแถะคลังเพื่อไอตะเหาะลางเลื้อนอาจบังกอปะปอลตรอบสมบัติพอลำน้ำลมในท้านอายุจีวิตนั่งจุงมือเรียตบาดเซ็งเซ็งมนตรีสังคมสิเวลสังเกตเคยทาสถานเพียบตักจำนวน นังการปลายโปรลากาสเทียนี้คือจีโอปัสสะได้นอมออยปะปอลดอลดำนาการเรียบจำกาบอชนาทจิตในการยาลายมวยจำนวนในคาดเพอไอซานในได้ขยมบาดแปนสมเมตอาซีสไรปีรัตนีวอสินตัน บาลูนสลับจิตติมิตรัยจุ่มบุญหนึ่งกาบอชนาทในได้คือเมทีวีและใบชมูกลุกจุ้งจึงีเบาสายทามเหมือนเมียนโตเต้จมพัวเนี่ยเหมือนเตอร์บอชนาทหนึ่งเนี่ยอัมพีวันนี้เหมือนออยปรอดเตอร์บอชนาทนุกเกาะขมิ้นโตได้
លោកថាអ្នកគម្រាមគេឲ្យចេញទៅបោះឆ្នោតទៅវិញទេដែលត្រូវមានទោសនោះ ការលើកឡើងនេះគឺធ្វើឡើងបន្ទាប់ពីមន្ត្រីគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតឬហៅកាត់ថាកោចបនិងមន្ត្រីជាន់ខ្ពស់គណៈបកប្រជាជនកម្ពុជាថ្លែងថាអ្នកដែលមិនចេញទៅបោះឆ្នោតនិងអ្នកញុះញង់មិនឲ្យពលរដ្ឋទៅបោះឆ្នោតអាចជាប់ចោទថាបានប្រព្រឹត្តបទល្មើសដែលត្រូវមានទោសបាទសូមអញ្ជើញលោកនាងស្ដាប់ការបកស្រាយផ្លូវច្បាប់របស់លោកមេធាវីជុងជុងនេះដែលលោកបានបង្ហោះនៅលើបណ្ដាញសង្គម Facebook នោះតទៅ ខ្ញុំបាទជុំជុំងីសូមជម្រាបសួរបងប្អូនជនរួមជាតិពេលនេះខ្ញុំបាទសូមធ្វើបទបង្ហាញនៅប្រធានបទខ្លីៗចំនួន3ទី1គឺមិនទៅបោះឆ្នោតគឺមិនមានទុតិប្រធានបទទី2គឺមិនមានបទល្មើសញុះញង់មិនអោយប្រជាពលរដ្ឋទៅបោះឆ្នោតនោះទេនិងប្រធានបទទី3គឺវិធីសាស្ត្រដើម្បីទប់ទល់ទៅនឹងក្រុមបព្វពួក ដែលគម្រាមកំហែងប្រជាពលរដ្ឋពាក់ព័ន្ធទៅនឹងការបោះឆ្នោតអំពីប្រធានបទទី1គឺមិនត្រូវបោះឆ្នោតមិនមានទុតិដើម្បីកំណត់អំពើណាមួយថាជាបទល្មើសហើយអាចដាក់ទោសបានលុះត្រាតែអំពើនោះមានចែងមុនយ៉ាងច្បាស់នៅក្នុងច្បាប់ប្រមត្តនហើយដែរអ្នកដែលដាក់ទោសអាចយកទៅលើច្បាប់ដែលចែងមុនថាអំពើនោះជាអំពើល្មើស នោះទើបអាចកំណត់បានថាជាបទល្មើសប៉ុន្តែដោយឡែកការមិនទៅបោះឆ្នោតនៅក្នុងរដ្ឋធម្មនុញ្ញមានចែងនៅក្នុងជំពូកទី3ត្រង់មាត្រា39គឺគេនិយាយថាប្រជាពលរដ្ឋដែលមានអាយុ18ឆ្នាំឡើងគឺអាចទៅបោះឆ្នោតជ្រើសរើសតំណាងរបស់ខ្លួនបានហើយប្រជាពលរដ្ឋដែលមានអាយុ25ឆ្នាំឡើងអាចឈរឈ្មោះឲ្យគេបោះឆ្នោតជ្រើសតាំងជាតំណាងរាស្ត្របានហើយបើប្រជាពលរដ្ឋដែលមានអាយុចាប់ពី40ឆ្នាំឡើង ហើយបើប្រជាពលរដ្ឋដែលមានអាយុ25ឆ្នាំឡើងអាចឈរឈ្មោះឲ្យគេបោះឆ្នោតជ្រើសរើសជាសមាជិកប្រឹក្សាភិបាលប៉ុន្តែក្រៅពីមាត្រា39នៃរដ្ឋធម្មនុញ្ញដែលចែងអំពីសិទ្ធិពលរដ្ឋក្នុងការបោះឆ្នោតនេះมันមានមាត្រាណាចែងថាអ្នកដែលមិនទៅបោះឆ្នោតគឺមានកំហុសឬក៏មានទោសយ៉ាងណានោះទេដូចគ្នាដែរនៅក្នុងក្រមប្រមត្តនគឺដែលចែងអំពី ទោសទូទៅមានការសម្លាប់មានការប្លន់មានការរំលោភឬក៏មានការបង្ករបួសស្នាមឬក៏បំផ្លិចបំផ្លាញទ្រព្យសម្បត្តិផ្សេងៗហ្នឹងដែលកំណត់ថាអនុច្បាប់មើលប៉ុន្តែអត់មានមាត្រាណាដែលចែងក្នុងក្រមប្រមត្តនេះពាក់ព័ន្ធទៅនឹងការបោះឆ្នោតនោះឡើយដូច្នេះបងប្អូនទោះបីទៅបោះឆ្នោតក្តីមិនទៅបោះឆ្នោតក្តីគឺអត់មានមាត្រាណាចែងថាជាបទល្មើសទេគឺអាស្រ័យទៅលើបងប្អូនប្រើប្រាស់សិទ្ធិយ៉ាងណាទោះបីបងប្អូនទៅបោះឆ្នោត ក៏ជាការប្រាស្រ័យទៅជួបរបស់ឆ្នាំរបស់បងប្អូនទោះបីបងប្អូនមិនទៅបោះឆ្នោតក៏បងប្អូនប្រាស្រ័យមិនជួបរបស់ឆ្នាំរបស់បងប្អូនដែរនៅក្នុងក្រុមព្រំដែនអត់មានមាត្រាណាចែងថាមិនទៅបោះឆ្នោតមានទោសនោះទេមានមាត្រាមួយដែលខ្ញុំសង្កេតឃើញថាមានបុគ្គលមួយចំនួនគាត់ព្យាយាមបំភ្លៃ គឺត្រង់ខ្លឹមសារថាញុះញង់មកឲ្យប្រជាប្រដ្ឋទៅបោះឆ្នោតហើយដែលជាប្រធានបទទី2ដែលខ្ញុំត្រូវបកស្រាយនៅពេលនេះនៅក្នុងក្រមប្រមត្តក្រមមាត្រា401កើសប្រាំគេមានចែងអំពីបទញុះញង់ប៉ុន្តែញុះញង់ដែលគេកំណត់ថាជាបទល្មើសដែលមានចែងត្រូវមាត្រា401កើសប្រាំនៃក្រមព្រំដែនគឺញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋមិនមែនញុះញង់មកឲ្យប្រជាប្រដ្ឋទៅបោះឆ្នោតទេ បាក់អុក្រិតបាត់យ៉ាងម៉េចដូចជាសម្លាប់មនុស្សការសម្លាប់មនុស្សគឺជាបាក់អុក្រិតអានឹងគឺជាបាក់អុក្រិតអញ្ចឹងអ្នកណាញុះញង់ឲ្យមានការសម្លាប់មនុស្សអានោះមានទោសរំលោភសាសនាវេអ្នកណាប្រព្រឹត្តអំពើរំលោភសាសនាវេអ្នកនោះឯងត្រូវមានទោសពីបទរំលោភសាសនាវេអំពើរំលោភសាសនាវេគឺជាបាក់អុក្រិតដូច្នេះអ្នកណាដែលទៅញុះញង់មនុស្សឲ្យចាប់រំលោភ អនុឯងគឺមានទោសដូចជាហិង្សាឬក៏បំផ្លាញទ្រព្យសម្បត្តិអំពើហិង្សាទៅលើអ្នកដទៃឬក៏អំពើបំផ្លាញទ្រព្យសម្បត្តិអ្នកដទៃអានោះគឺជាបាក់ល្មើសដូច្នេះអ្នកណាញុះញង់ឲ្យមានការប្រព្រឹត្តអំពើនោះទើបជាបាក់ល្មើសដូច្នេះនៅក្នុងមាត្រា409ក្រមព្រំតនេះចែងច្បាស់អំពីញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋ បានន័យថាញុះញង់ឲ្យប្រព្រឹត្តអំពើដែលអំពើនោះជាបទល្មើសប៉ុន្តែដោយឡែកការមិនទៅបោះឆ្នោតវាមិនមែនជាបទល្មើសទេដូច្នេះអត់មានបទល្មើសញុះញង់មិនឲ្យទៅបោះឆ្នោតនោះដែរដូច្នេះអ្នកដែលប្រព្រឹត្តបទល្មើសអ្នកដែលគំរាមគេអ្នកដែលប្រព្រឹត្តបទល្មើសអ្នកដែលបំភ័យគេសម្លុតគេថាគេនឹងញុះញង់
mình áo cho bọn chúng nào anh chẳng ai đặt tổ nhạc đài ở nhiều nhóm bán lúc ra tại ổng phơ nó chưa ổng phơ mình lộ ổng phơ lửa mơ chứ bác ba ổng phơ nó mà mình chưa ổng phơ lửa mơ chứ bác thế mà ai đặt tổ nhạc đài nhiều nhóm áo phơ phơ ổng phơ lúc tế ca mình tại bọn chúng nào vì mình nên chưa ổng phơ lửa mơ chứ bác thế nói cho nên mà ai đặt tổ nhạc đài nhiều nhóm mình áo tới bọn chúng nào đài nói cho nên đây ông mà thằng lúc mà nhé tôi sở lãnh nhạc đồ tầy rồi có bỏ rõ mà nhạc tôi sở lãnh stress à nà mùi càng sở lãnh vì mình nên chỉ bắt mơ tê nhưng nhục nhung ai bỏ rõ nó tôi sở lãnh stress à vì mình nên chỉ bắt mơ tê trong thác stress à sở lãnh bỏ rõ nó rồi có mơ sở lãnh cứ chia sớt ở rõ bỏ rõ nó đây khi nhớ đây ca tới bỏ chân nào rồi có ca mình tới bỏ chân nào vì mình nên chỉ bắt mơ tê vì chỉ ca tra sớt rõ bỏ nè bỏ chân nào mà quát miên cả nạp tại quát bình chất quát chồng tới bỏ chân nào còn trâu quát chung luôn bỏ chân nào cứ quát tra sớt rõ bỏ chân nào bất tất bà quát mình miên cả nạp tại quát bình chất để quát mình chồng tới bỏ chân nào tê quát tra sớt mình tới bỏ chân nào cứ chia sớt rõ bỏ quát để quát tra sớt mình chung luôn bỏ chân nào hay ạ ca mình chung luôn bỏ chân nào nâng vì mình nên chia bắt mơ tê đôi chân này nhạc nhóm na để nhu nhu mà nói cho bà chân học nóng cứ bắt miền miệt ra cho bà na chai thả nó chịu bà mơ nhưng mà trong đặc tố quát sưu thập ai tên lưu miệt ra cho bà na nó ra na khá miền miệt ra cho bà na chai muốn cho bà thả nhu nhu mà nói cho bà chân học chịu bà mơ tế dương mà ác đặc tố nó na để nhu nhu mà nói cho bà chân học bàn tế nó khá nông miệt ra buồn rồi coi sắp rắm ní kê này dưỡng tùy nhu nhu con ta mềm mềm nhu nhu ao thuật phật ông bớt đai mềm mềm chỉ bằng mơ không thế cứ chạy rồi có làm tiếp tục rồi có cũng nó tha chỉ bằng mơ trong phu nét đại nhu nhu ao thuật phật bằng mơ cái nào ông bớt na chỉ ông bớt là mơ nét đại nhu nhu ao thuật phật ông bớt là mơ nào tôi sẽ mình tổ và ta bảo ông bớt na mềm mềm chỉ ông bớt là mơ thế nét đại nhu nhu ao thuật phật ông bớt lúc mềm mềm bắt mình tổ này cứ mềm mềm chỉ bằng mơ thế đây chỉ ca sẩn lành thế anh nói miên lực miên tu sĩ họ ca tập bát chánh đạo được không mình tập bát chánh đạo anh nói miên tu sĩ vì anh miên tu thể đấy cho nên mình ai đặt tu nổ na để nhục nhung mình ao cái từ bát chánh đạo như thế và bốn con trường đồng chí thứ nhất cho bằng hai ao chưa chứ mà bị ắt ở đây để bị nhục nhung và nhục nhung mà này ha nhục ao cái bờ bờ ao bờ mày mùi cứ ba này ha ba mình miên ca nhục tế kê mình phở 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 nông tế hao đôi tầm miên ca nhục tơ kê phở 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 nông nốt tơ kê hãng thay nhu nhục phần tay phần xâm ba mình luôn mà nè quát chong thua vấy rưu có quát mình chong thua vấy tơ tan chăm tiêu một sức rưu có tơ tan ca phở phở sức bà quát à lúc kê mình mến hãng thay nhu nhục tế nhu nhục nô tra tay bà thông đá quát ọc ọc phở phở chẳng lùng hao ta là dạng ca nhu nhục tơ quát phở phở chẳng lùng nốt tơ kê hãng thay nhu nhục hai ở phơi nhu nhu an thế chi bằng mờ bám lục ra tay nét đen tổ tu rồi có râu này ca nhu nhu quát pro pro bằng mờ present bao nhu nhu ao ít đâu pro pro vừa vậy đen mờ lên chi bằng mờ an lúc mình miên tổ tị ba hai đứa không biết ra buồn rồi cả sập ram ní cái chai chấm mắt ông phơi nhu nhu ao pro pro ông bao cái răng nơi chi tới sầm lạnh luôn ông phơi tới sầm lạnh nó vía chi bằng mờ nhà na pro pro ông phơi sầm lạnh nó nhà nông anh trên miền tổ nhưng nhà na nhu nhu ao ít đâu sầm lạnh nó nhà nhu nhu anh trên miền tổ ta biết ra buồn rồi cả sập ram nữa nơi kia ta ông phơi rụm lốp sao sao nói vậy nhà na tới pro pro ông phơi rụm lốp sao sao nói vậy nhà nông anh trên miền tổ bị bắp rụm lốp sao nào sao nói vậy nơi chi này nổ na đại nhu nhu ao ít pro pro ông phơi sao sao nói vậy nhà đại nhu nhu trên miền tổ vận tải ông phơi mũi chừng buồn ca pro pro sức không ca cho rụm bao nhiêu nào rứa con mình bao nhiêu nó cứ chỉ sức bao cái đại kiện pro cho rụm bao nhiêu nó có chỉ sức cái pro mình cho rụm bao nhiêu nó có chỉ sức hai nét tới cho rụm bao nhiêu nó đấy nét mình cho rụm tới bao nhiêu nó đấy viết bắt chi bao mới thế đây cho nên mà ai từ chọn can nơi rứa con đặt tổ nét để nhung nhung ao tới bao nhiêu nó rứa con mình ao tới bao nhiêu nó được này បាទលោកអ្នកនាងទៅបានស្ដាប់ការបកស្រាយរបស់លោកមេធាវីជុងជងីជំវិញសិទ្ធិស្ដីអំពីការទៅបោះឆ្នោតគឺការបោះឆ្នោតលោកបានបញ្ជាក់ហើយថាគឺជាសិទ្ធិមិនមែនជាកាតព្វកិច្ចទេចាលោកអ្នកនាងកញ្ញាកំពុងស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington
ដែលច្បាប់ដាក់តនកម្មបង្កធរសម្បត្តិរបស់មន្ត្រីក្រក្រៈនិងក្រុមអ្នករកស៊ីធំធំដែលមានទំនាក់ទំនងជិតស្និទ្ធនឹងរបបលោកហ៊ុនសែនបានដំណើរការដល់មហើយសូមលោកអ្នកនាងកញ្ញារងចាំស្ដាប់បទសម្ភាសន៍របស់លោកតាំងសារ៉ាដាជាមួយនឹងលោកថាត់យូហូដំណាងរាជសហរដ្ឋអាមេរិកពីខាងគណៈបកសាធារណរដ្ឋដែលក្រោយការផ្សាយព័ត៌មាននាពេលបន្តិចនេះ បាទជំនវិញការបោះឆ្នោតនេះដដដែលប្រជាពលរដ្ឋជាច្រើននៅតាមបណ្ដាខេត្តមួយចំនួននោះរអ៊ូរទាំផងងឿងឆ្ងល់ផងពីសកម្មភាពរបស់មន្ត្រីក្រសួងសុខាភិបាលដែលនៅតែបន្តចុះបង្រៀនប្រជាពលរដ្ឋឲ្យគូសសញ្ញាឆ្នោតគ្រប់គ្រងគណៈបកប្រជាជនកម្ពុជាស្របពេលដែលពួកគាត់កំពុងតែរងផលប៉ះពាល់យ៉ាងខ្លាំងដោយសារជំនន់ទឹកភ្លៀង មន្ត្រីសង្គមស៊ីវិលយល់ឃើញថាបើទោះបីជាក្រសួងសុខាភិបាលមានសេនាធិការនៅតាមខេត្តស្រុកឃុំក៏ប៉ុន្តែមន្ត្រីនៅថ្នាក់ជាតិគួរតែចុះទៅផ្ទាល់ជាជាងចំណាយពេលវេលាបង្រៀនពលរដ្ឋគូសសញ្ញាឆ្នោតបែបនេះបាទពីរដ្ឋធានីវ៉ាស៊ីនតោនលោកជាតិចំណានមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះប្រធានក្រុមការងារចោះជួយខណ្ឌសែនសុខលោកប៊ូមុនហេងនៅថ្ងៃប្រហ័សទី15ខែកក្កដាបានបន្តចុះពន្យល់នៅគោលនយោបាយរបស់គណៈបក
ដែលបានចូលរួមចំណែកក្នុងការដោះស្រាយបញ្ហាប្រឈមនៅក្នុងស្រុកនៅផ្សារឈូកមានខណ្ឌសែនសុខរាជធានីភ្នំពេញប្រព័ន្ធកូស្នារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្រង់សម្ដីលោកម៉មមុនហេងផ្សាយនៅថ្ងៃប្រហ័តដល់ប្រមួនកក្កដាថាបោះឲ្យបកលេខរៀងទី20នៅលើសញ្ញាឆ្នោតដើម្បីទទួលបានសុខសន្តិភាពនិងការអភិវឌ្ឍក្នុងនោះបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាគឺដើម្បីបន្តកែលម្អនិងលើកស្ទួយជីវភាពរស់នៅរ
ដែលមានការបង្រៀនពលរដ្ឋឲ្យចេះប្រើប្រាស់ប្រព័ន្ធគ្រប់គ្រងសុខាភិបាលបានប្រើប្រាស់ម៉ោងធ្វើការរបស់រដ្ឋទៅធ្វើសកម្មភាពចុះឃោសនាបង្រៀនពលរដ្ឋគូសញ្ញោតទៅវិញលោកបន្តថាលោកពិបាកទៅបោះឆ្នោតណាស់នៅពេលដែលឃើញសកម្មភាពរបស់រដ្ឋមន្ត្រីខ្វល់តែពីសុខទុក្ខ ជាជាងសុកតោរបស់ពលរដ្ឋដែលកំពុងជួបគ្រោះជំនន់ទឹកភ្លៀងបែបនេះប្រគល់អាឡៃដែលវល់បាយជាប្រវត្តិនឹងជាប្រវត្តិក៏នៅសម្រាប់ទៅបោះឆ្នោតឲ្យប៉ុណ្ណេះដែរក្រសួងទុនធានទឹកនិងអូតូនិយមជួនដំណឹងថាទឹកទន្លេមេគង្គប៉ែកខាងលើរបស់កម្ពុជានឹងហក់ឡើងខ្ពស់ហើយទឹកនឹងហូរចូលតាមព្រែកនិងនៅតំបន់ទំនាបនានាជាប់នឹងដងទន្លេមេគង្គ ហើយប្រជាពលរដ្ឋនៅខេត្តស្ទឹងត្រែងក្រចេះត្បូងឃ្មុំនៅខេត្តកំពង់ចាមដែលជាខេត្តដែលជាប់ដងទន្លេមេគង្គនិងអាចរងគ្រោះពីទឹកជំនន់នេះចំណែករបាយការណ៍របស់ទេសរដ្ឋមន្ត្រីនិងជាប្រធានគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកញឹមវណ្ដាបានផ្ញើជូនទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី15កក្កដាបង្ហាញថាខេត្តចំនួន7ដែលទទួលរងការខូចខាតដោយសារតែចំនួនទឹកភ្លៀងរួមមានខេត្តកំពង់ស្ពឺកោ
ពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកដែលញាក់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 ដែ
ในการเงินรัฐบาลบ้านเราเตะในทางที่ดับประมุ่นคายกักกระดาแต่ยังน่ะกันลองมองมันเตรย์ดับบอบกรงพรุ่งเป็นแต่จะบ้านอาอ่างถ่าในเปิดได้ปุ่กเกจจตุโฆษณาขนมเมารถปุ่กเกจแต่จะดักฉบับประโยชน์ประเทศบ้านองค์การสมบูรณ์เกณฑ์ในเพียบสังกุลการเมืองเชียร์หลุดซ้อนใจสัตย์ในการหูจิตโดยสาเชียงสามสิบชั่นนำหมอกหอยมันเตรย์ทมทมในแต่ดาบ่งเรียนปวดรัดกู้สินหลักชาวเตี๋ย อย่างนั้นลูกซอนใจโยธาในเปย์ได้เมตตาจำนวนเพียงทุนข้อแบบนี้กระทรวงสุขภาพปิดปากก็จิบในมุ้ยได้ตัวคอเตอร์จมปูสกับเพียบระบอบปวดรองครูได้เอาชนะดักนอมในกลุ่มรัฐนาจิตกูแต่จ่อเติมอันตรากุ้งได้พตอล เพียงตามประชาชนจีนสะดักงอมกับรัฐเจียดนั่งจ่อเติมอันตรายชดเติมเมื่อจ่อเติมตัวลงถึงกระทากรจีกตาจมรุ่นดาวเพียรสกันในมันใจในมูธาได้ไอ้ยาที่ก็จีนในมวยในการอันตรายกุ้งเตลือไว้ได้มันบานตรงตกละยังการปราบปรามไประบบกระทรวงการไม่ช่วยเอาเนี่ยรองครูได้จากกรมอันตรายนั่งก็จะในมวยได้จังเคย อันตรายกงปิดหน้าเจียดได้เจียดได้คือรังไตรแต่มดได้รังไตรวัวไอ้กุ้งไอ้กุ้งเนื้อยังเมื่อไปน้องตุ๊กไอ้บีเจียวัดเจนเนตเจนเนตตุ๊กเตลเอะยาบ้านเตลเตลเตลอะไรอย่างเงี้ยเรื่องบ้านรังไตรรู้มั้ยปวดจังเคยมันเตรดิจกาอาหรือสำระปีกางีโฆษณาไอ้ปะมุริยะสันหายน้องคืนนี้จะช่วยสังครูปวดปีตักจำนวนเพียงวิ่งมายางเตียดปวดรัฐาปุ๊กเก้ก็มันจังเคยสกรรมแบบเพียบเฉลี่ยเกยจมนั่งนโยบายปีจนรองครูตักจำนวนได้ ปวกเกธาเนเปได้ตักสลอแตงสรงเฮาชีวเพียบปวกเกบนมาอรอกสเพียบดามจำนองเครียดตึกโฆษณาอ้อยปะวิ่ง
ខ្ញុំបាទជាជំនាញអាស៊ីសេរី Washington មតិបរតក្រៅប្រទេសជុំវិញការបោះឆ្នោតបលូននាងជាទីមេត្រីជាបន្តទៅទៀតនេះសូមអញ្ជើញលោកនាងស្ដាប់ទស្សនៈរបស់អ្នកស្រីថាច់ធីវីពីប្រទេសបារាំងជុំវិញការបោះឆ្នោតជាតិដ៏ជំរងចម្រាស់ដែលមានសេចក្តីដូចតទៅខ្ញុំចង់ជម្រាបទៅដល់បងប្អូនខ្មែរដែលរស់នៅក្នុងប្រទេសឲ្យបានជ្រាបថាការបោះឆ្នោតគឺជាគន្លឹះមួយដែលមានសារៈសំខាន់ក្នុងប្រទេសដែលមានលទ្ធិប្រជាធិបតេយ្យក្នុងការជ្រើសរើសមេដឹកនាំនឹងការផ្លាស់ប្ដូរមេដឹកនាំដោយសន្តិវិធីចុះបើឥឡូវនេះប្រទេសរបស់យើងមានអ្នកដឹកនាំផ្ដាច់ការហើយបាត់សិទ្ធិសេរីភាពគណបកមួយទៀតមិនឲ្យចូលរួមក្នុងការបោះឆ្នោតតើការបោះឆ្នោតនោះប្រកបដោយសេរីនិងយុត្តិធម៌ដែរឬទេដូច្នេះដើម្បីផ្លាស់ប្ដូរមេដឹកនាំផ្ដាច់ការនោះចេញសូមបងប្អូនខ្មែរទាំងអស់ដែលចង់បានសេរីភាពពិតប្រាកដចូលរួមធ្វើពហិការកុំតែបោះឆ្នោតឲ្យជន់ផ្ដាច់ការបន្តអំណាចធ្វើបាបតែប្រជារិះខ្លួនឯងតទៅទៀតអញ្ចឹងការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនេះគឺជាការបោះឆ្នោតខ្លាំងខ្លាយសូមបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់កុំទទួលស្គាល់នៃការបោះឆ្នោតនេះឲ្យសោះការបោះឆ្នោតគឺជាសិទ្ធិសេរីភាពរបស់បងប្អូនខ្មែរយើងទាំងអស់គ្នាមិនមែនជាការតបកិច្ចនោះទេដូច្នេះសូមបងប្អូនក៏មានការភ័យខ្លាចអ្វីអីសោះសូមអរគុណសូមជម្រាបលាបានលោកអ្នកស្ដាប់ជាទីមេត្រីងាកមកព័ត៌មានពីខេត្តបាត់ដំបងឯណោះវិញដំណាំស្រូវរបស់កសិករនៅស្រុកឯកភ្នំរាប់រយហិកតាត្រូវបានទឹកជំនន់ហូរពីស្ទឹងសង្កែលិចលង់ខូចខាតហើយពលរដ្ឋមួយចំនួនកំពុងតែខ្វល់ខ្វាយខ្លាចគ្មានប្រាក់សងធនាគារដែលពួកគាត់ខ្ចីយកមកធ្វើដើមទុនដាំដុះនាពេលកន្លងមកលោកសនរដ្ឋាលោកសនចន្ទរដ្ឋាមានសេចក្តីរាយការណ៍ជុំវិញព័ត៌មាននេះបាទនាយកខត្តការឡាយក្រសួងធនធានទឹកនៅឧតុនិយមលោកច័ន្ទយថាឲ្យដឹងនៅរសៀលថ្ងៃទី19ខែកក្កដាថារហូតមកទល់ពេលនេះនៅខេត្តខ្លះទឹកបានស្រកទៅវិញជាធម្មតាហើយចំណែកនៅខេត្តកំពតកំពង់ស្ពឺនិងខេត្តកោះកុងទឹកចំនួនមិនទាន់បានធូរស្រាលនៅឡើយទេលោកច័ន្ទយថាអះអាងថាដោយសារតែនៅខេត្តកោះកុងមានភ្លៀងធ្លាក់ជោគជាំជាប់ជាប់គ្នាប្រមាណ10ថ្ងៃបណ្ដាលឲ្យខូចខាតផ្លូវថ្នល់និងផ្ទះរបស់ប្រជាពលរដ្ឋអស់ជាច្រើនខ្នងប៉ុន្តែលោកមិនបានបញ្ជាក់អំពីតួលេខដែលរងការខូចខាតអស់ប្រមាណនៅឡើយទេជាទូទៅទី1យើងនៅចំណុចតែ2ទេដែលអាចថា3គឺព្រែកទឹកឈូ1ហើយមួយទៀតនៅខាងព្រែកស្រែអំបិលព្រែកស្រែអំបិលព្រឹកនេះនៅបន្តឡើងប៉ុន្តែ upstream របស់វាបាននៅថានៅខាងក្បាលវានៅផ្នែកខាងលើទឹកចាក់ផ្ដើមនឹងអញ្ចឹងទេវាអាចនៅត្រូវការរយៈពេលប្រហែលជាមួយយប់អីទៀតដែលឡែកនៅកំពង់ស្ពឺកំពង់ស្ពឺនេះត្រង់ចំណុចពីមខ្លីទៀមក្លេនេះជាចំណុចប្រសពរបស់ស្ទឹងធំធំ3គឺស្ទឹងស្រែខ្លងស្ទឹងឃ្លាជាមួយនឹងស្ទឹងកសាលដែលបង្កើតបានជាស្ទឹងត្រែងថ្នោតអញ្ចឹងត្រង់ចំណុចទៀមក្លេចាប់ពីព្រឹកមកដល់ពេលនេះគឺទឹកចាប់ផ្ដើមស្រកចុះបានប្រហែលជា15សង់ទីម៉ែត្រហើយហើយបន្ទាប់មកវានឹងធ្លាក់មកធាទឹករលាំងជ្រៃចំណែកនៅខេត្តបាត់ដំបងនេះវិញទឹកជំនន់នៅស្ទឹងសង្កែបានហក់ឡើងសាជាថ្មីទៀតហើយបណ្ដាលឲ្យដំណាំស្រូវរបស់ប្រជាពលរដ្ឋប្រមាណ500ហិកតានៅក្នុងឃុំប្រែនរិនស្រុកឯភ្នំរងការខូចខាតប្រជាកសិករម្នាក់រស់នៅក្នុងភូមិរេដុនកៅឃុំប្រែនរិនលោករិនសេរ៉េតអះអាងនៅថ្ងៃទី19ខែកក្កដាថាដំណាំរបស់លោកប្រមាណ2ហិកតាត្រូវបានទឹកជំនន់លិចខូចប្រមាណ5ថ្ងៃមកហើយកសិកររូបនេះបន្ថែមថាទឹកស្ទឹងសង្កែបានហក់ឡើងសាជាថ្មីហើយទឹកបានហូរចូលលេខដំណាំស្រូវរបស់កសិករខូចខាតអស់រាប់រយហិកតាលោកបន្ថែមទៀតថាសប្តាហ៍ប្រជាប្រដ្ឋជាច្រើនគ្រួសារដែលរងការខូចខាតផលដំណាំកំពុងព្រួយបារម្ភខ្លាចមានប្រាក់សងធនាគារដែលពួកគាត់បានខ្ចីយកមកធ្វើជាដើមទុននៅក្នុងការដាំដុះកាលពីដើមឆ្នាំទីប្រាំងមិញហ្នឹងគឺខាតបដៃមកតាហ្នឹងដល់សដៃវាអត់ដោះឲ្យតម្លៃនឹងថោកផងឥឡូវចាប់ដើមត្រូវទៀតត្រូវខាតទៀតគឺបំណុលវាជន់លើបំណុលហ្នឹងហើយទីមួយទៀតហ្នឹងចង់ទៅធ្វើប៉ាសពតព្យាយាមថារីរកឲ្យទៅប៉ាសពតទៅថៃលោកគ្រូដោយសារតែអត់ជំរឿនគឺមានរបៀបទីសាស្ត្រហ្នឹងឯងគួបំណុលកាន់តែច្រើននៅគ្មានការងារឲ្យធ្វើហើយការងារសំណងខ្លះហ្នឹងគឺយើងអត់មានគេហៅអ្នកទទួលខុសត្រូវរឿងសំណងឯងលោកគ្រូអ្នកដែលទៅធ្វើការសំណងឥឡូវត្រូវបានគេបោកមួយចំនួនសំណងនៅស្រុកខ្មែរហើយគាត់មកវិញគាត់ល្អឧត្តមរឿងទៅធ្វើការអត់បានលុយច្រើនហើយអត់មានត្រូវទៅសុំអ្នកណាទៅប្តឹងអ្នកណាទេអញ្ចឹងវាជាបញ្ហាមួយដែលគាត់ប្រឈមខ្លាំងមែនទែន
នាយកខត្តការឡាយក្រសួងធនធានទឹកនៅអតនិយមលោកច័ន្ទយថាអះអាងថាទឹកស្ទឹងសង្កែនៅខេត្តបាត់ដំបងឡើងហើយសត្វទៅវិញរយៈពេលខ្លីដោយសារមានទ្វីតទឹកសម្រាប់បារម្ភដល់ទឹកចេញពីស្ទឹងជីច្រាំងកន្លែងនៅប៉ែកខាងលើស្រុកបាណន់និងមានបឹងទន្លេសាបនៅប៉ែកខាងក្រោមសម្រាប់ដាក់ទឹកចំនួនលោកបន្ថែមថាទឹកចំនួននៅក្នុងខេត្តនេះមិនទាន់ប៉ះពាល់ធ្ងន់ធ្ងរដល់ផលដំណាំរបស់ប្រជាកសិករនៅឡើយទេក្រៅពីនេះ លោកថាទឹកទន្លេមេគង្គទន្លេបាសាក់និងទន្លេសាបជាដើមនៅបន្តហក់ឡើងទៅមុខទៀតប្រមាណ3ទៅ7ថ្ងៃទើបទឹកចាប់ផ្តើមស្រកទៅវិញ ទោះបីថាទឹកនេះមិនទោះបីថានៅបន្តឡើងប៉ុន្តែវាមិនទាន់ឈានទៅដល់កម្រិតប្រកាសឲ្យមានការប្រុងប្រយ័ត្នទេ ប៉ុន្តែក៏អំពាវនាវដែរចំពោះដែលបងប្អូនដែលរស់នៅតាមដងទន្លេក៏ដូចជាអ្នកធ្វើដំណើរតាមទន្លេនឹងសូមបង្កើនការប្រុងប្រយ័ត្នទៅពេលនេះគឺទឹកឡើងខ្ពស់គួរសមហើយលើបឿនក៏ហូរលឿនបាទអញ្ចឹងទេសូមឲ្យបង្កើនការប្រុងប្រយ័ត្នដែរបាទដោយឡែកចំពោះការខូចខាតវិញលោកច័ន្ទយថាឲ្យដឹងថាក្រសួងនយោបាយរំលាយការខូចខាតផលដំណាំរបស់ប្រជាប្រដ្ឋដើម្បីដាក់ជូនទៅស្ថាប័នពាក់ព័ន្ធយកទៅពិចារណានៅក្នុងការជួយដល់
บาลอนเนียนจิตเมตรัยสถานตูดอเมริกาจ่ายรุมเล็กอัตบัตสราลเชียร์รุมเล็กอัมพีใกล้กาตูด อันแต่บ่มนอลควบชวนแต่หนึ่งคูบหกสัปชนำในตำแหน่งตำนองการปิจิชนกับบรรทายบรรทายระบอบโลหิตสารอ้างทางแนวใดริคนการปิจิธาจิตขยมชนหรือรองอัตพลชนุคือเหมือนตรำตัดเตะอัตบัตศึกษาสายเชียวได้สถานตูดอเมริกประจำในการปิจิใจสายบรรทอนี่คือสอบไปในการปิจิชนปรบคูบหกสัปชนำในตำแหน่งตำนองระเวียงประเทศทั้งปีคือการศึกษาระบอบสกอตเชียร์ไลฮาร์วาร์ดสกูลหรือก็ฮาร์วาร์ดเคนเนดีสกูลอัมพีอัตพลระบอบประเทศชนแต่เลยรอดบ่อเตะตาม ระยะประกำใจแต่อายรอดแต่งนู้ได้รอโฮเทอร์อาราทาปิบารอดในเมนูมุ้ยได้ใช้ลอยจันนู้รอโฮจำเป๊ะบอมนอลจันวอนก่อรวยหายก่อจบอันแต่บอมนอลนี้สไลเหมือนรวยลูกแซมพาร์เคอร์หนึ่งลูกใส่กาเบรียลเชฟฟิตส์ได้เรียนจับธนาอนุบดิตปีสกอตเชียร์ไลฮาร์วาร์ดแคนาดีสกูลหนึ่งเจเนสเซอร์บายกาได้จังไซน์ในเลยแก่ฮัตต์ตอมปอเชียอเมริกากาปีที่ให้ติดดับปีใครกับกระดาษกันลองแต่นี้บานโรคเคืองทานในขนมตู้สวัสดิ์กันลองแต่นี้ ประเทศจันบานปะดาลประกำใจรอบรอยป้อนเลียนดาลาดาลรอดบอร์เตชิตรานได้เจริเรื่อยประเทศแต่งนุ้กขมิ้นลัตตะเพียบซองจันวิงบานุเตกาได้ขมิ้นลัตตะเพียบซองจันวิงนี้ทัวเอาอีรอดทัวเอาจุ่มนุ้ยบอร์เตคล้ายๆแต่เจออันแต่บ่มนอลปลุกประเทศจันแปะบ่มนอลเต้าลูกกรามอัติปุลขนมกัจกาตูดโดยซาแต่เรื่องบ่มนอลวันก่อนนี่ ลูกแซมพาร์เคอร์หนึ่งลูกสไลกาเบรียลเชฟฟิตส์บานปรมิญประเทศจังนุธาได้บานตัวตัวเปียวยิ่งจำนวนจันนุอัยพร้อมประยัดจมพุกครุฑนาในอันแต่บ่มนอลจันได้เนี่ยแต่งปีเฮาท้าไกกาการ์ตูนอันแต่บ่มนอลนี่บางยุคตามระบายการดัดได้ไกกาการ์ตูนอันแต่บ่มนอลนี่คือจ้องในยามปีการได้ประเทศมาจับบ่มนอลปราบปราบบ่มนอลดับใบสำหรับโกลได้จิตยุทธศาสตร์ระบบปุ่กเก้ประเทศมาจับบ่มนอลอัยปราบบรรทุกบ่มนอลนี่ดับใบตัวตัวบานในตรอบสมบัติหรือก็อัฐประยอจิตยุทธศาสต
ran tại trời bằng khom chất trời tại cửa rụp tàm. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn. ทูตอเมริกาที่เข้าไปจัดงานอาเซียนกับคนไทยการไปเชียร์เข้าไปจัดการไปเชียร์คือได้การไล่ติดอารมณ์ไว้คือการไปเชียร์เผยการเอพิพิธภัณฑ์หมู่อย่างไทยเศรษฐกิจยังสั่งขับเชียร์โดยเฉพาะยังมาดูความจุดมุ่งหมายเดชให้ดำเนินการเตรียมการยึดติดจุดหมายไว้เดชทำให้ยังกระทบเข้าไปจัดความไว้ก็คนไทยยังกระทบการอเมริกาเกิดข้อผิดพลาดมากขึ้นเช่นกันการไปเชียร์ชอในเรื่อง ไอ้จำโป้เรียกตาสันติเพื่อเป็นอาเซียนช่วยจันเรียกตาไอ้กิจการของการเจ้าเทียร์เรียงมีบัตรในชุมสมบัติขันโสมที่จำเชื่อบันต่างๆที่เชื่อไอ้กิจกรรมหรือสปักล็อกที่จำเชื่อมันเหมือนเชื่อจังความจันเต้มาลงภาษีพันก็อ้างบันทายเตียธาตุเนี่ยตุ่มน้องหรือเวียงการปุจิจันขนมหรือยะเปิลหกชั่นน้ำหกสับชั่นน้ำกันลองมันนี่คือกันตาหล่อปลอดสารหนึ่งเมียนพลายก้าอย่างฉลาดลูกอ้างบันต่อเตียธาการจุ่มเปียบบ่มนอลจันคือการปุจิสันนักขนมลัดแต่เพียบได้ไอ้กรุกรองบ้าน
ទោះជាយ៉ាងនេះក្តីអតីតប្រធានគណៈបក្សសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិលោកសំរងស៊ីបានសម្ដែងការព្រួយបារម្ភយ៉ាងខ្លាំងហើយព្រមមានអំពីមហន្តរាយនៃវិបត្តិប្រាក់បំណុលចិនដែលរបបលោកហ៊ុនសែនជំពាក់នឹងបន្តខ្ចីលុយចិនជាបន្តទៀតនេះលោកសំរងស៊ីបានរំអំពីការបាត់បង់ទឹកដីដែលកម្ពុជាអាចប្រគល់ឲ្យចិនគ្រប់គ្រងដើម្បីសងបំណុល លោកសំរងស៊ីលើកឡើងពីកង្វល់បែបនេះដែលបានភ្ជាប់រឿងជាពាក់បំណុលចិននេះទៅនឹងប្រទេសស្រីលង្កាដែលដឹកនាំដោយជនប្រាច់ការបានខ្ចីលុយពីប្រទេសចិនយ៉ាងសន្ធឹកសន្ធាប់តាំងតែពីច្រើនឆ្នាំមកហើយដើម្បីប្រព្រឹត្តអំពើពុករលួយកេងផលប្រយោជន៍ផ្ទាល់ខ្លួនសម្រាប់ក្រុមគ្រួសារនិងបពុគាត់ដោយសារតែបំណុលនោះកើនឡើងច្រើនពេកប្រទេសស្រីលង្កាមិនមានលុយសងប្រទេសចិនមេដឹកនាំប្រទេសនោះត្រូវប្រគល់ទឹកដីទៅតាមឆ្នេរសម
ังได้ลมันต่อทากรามการดักน้อมระบลุคนสายได้กลมปงแต่ใช้ลอยปีประเทศจังกันแต่ชราลางชราลางดำใบประพฤติอำเภอปกลุยให้กลมปงแต่ประกฏตักได้อย่างชราสันทศสันทวบแต่อ้ายประเทศจังกรุบกรองตามชนในสมมติของแขกประเสริฐนุนแขกเกาะกล่องในวิพีโกนโยบายการบริเตนึงจีนเนี่ยในปนสิบเพือการปึ้งไปแต่เลยจุ่มนุ้ยในขนมปฏิกรรมปุจิวิธีได้จุ่มนุ้ยบริเตทัวไอหลอดที่ปิดจับไตตุนซอยลูกซัสราชาบันดัดเอียสพอลก็ทรวบสำแดงการปลุยบารมจุ่มปูกาได้ปฏิกรรมปุจิปึ้งแปะจุ่มนุ้ยจันอย่างคลังโดยชนะหนุนได้ลูกกัดสมควรทางการปิจิจุ่มแปะบ่มน้อยจนสรบดาวเตยเชียงบุญปอนขบีบุญขบีใบปอนเลียนดาลาหรือสมาหนึ่งเชียงแบบเพย์พีร้อยในผลิตภัณฑ์ครองศอกสรบหรือกับจีดีพีระบบการปิจิแต่ให้แต่นี่คือจุ่มนวลดาวชราลุลบได้การปิจิจุ่มแปะบ่มน้อยแต่มุ้ยคือมหาอำนาจจันบรรลุในนิจติมตรัยเกฮะตุมปอระบบสมาคมอัดฮอกแอนโนวิงบานสับสายแต่ตองชิมวยหนึ่งกาได้กรมประชาวิจิหรือแฮกเคอร์นักโจลกรุบกรองในไทยประวัติดับประมุนไทยขากรานี่สกในทลายการะบบสมาคมอัดฮอกสมดายกาซอกสดายให้กับปลุยบารมอย่างคลั่งได้เกฮะตุมปอระบบล้วนชมวธา www.adhoccambodia.org เตรียมบานกรมเจ้าประชาวิจิชมวธาเคิร์กไซเบอร์การักยกเตอร์กรุบกรองแต่ทั่วอารมณ์ข้านหนึ่งแรงสเตดดำเนินการซับไซปอดมีนในเลเกฮัตุมปอร์บักลวนสมาคมอาร์ตฮอกประกาศมันตูลคอเตอร์หรืออัตบัตหรือก็คลำซาแต่งลายนะได้เหมือนโชว์บัญชังปีเตสนะหนึ่งสกรรมแบบที่ประบอสมาคมจับปีง่ายติดดับประบุนไข่กระดานนี่ต่อเติร์กเกฮัตุมปอร์ประบอสมาคมอาร์ตฮอกบังการลาขนมกุบบ่มน้องดำใบทุกการอบรมสับสายอภิสกรรมแบบที่หนึ่งป้อดำเนียนแต่แปะป้อนแต่นังวิสัยสุดมนุษย์ฉบับหนึ่งหลักที่ประชาธิปไตยปีเซนุคือดำใบบางไฮปีสกรรมแบบที่เนียนีระบบสมาคมอัดฮอกได้บ้านอนุวัตกันลองมองสกนัยประกาศป้อดำเนียนแบบได้บัญชีทางสมาคมอัดฮอกก่อมปงแต่ชุ่มชื้นหลังเวงหายนั่งประกาศเชื้อชาติเทระนั้นเป็นดำเนินการเชื้อธรรมดาหลังเวงกรมแฮกเคอร์หรือก็กรมเจ้าลุยกรุ๊กรองแก่หาตุ่มป้ออัดฮอกนี่คือการล้างในกรอยเปิดในกรมหุ่นไอเกจจุนมุ้ยในสหรัฐอเมริกาในนอร์มโอเกย์ขนมกาตามดานสวัสดิภาพเลยประปอนอินเทอร์เน็ตชมวธาไฟไอเราเคยการปีพิทำไมทำไมนี่ถ้ากรมเจ้าปัจจัยวิจิหรือก็แฮกเคอร์สนิมีนกาแตะตรงหนึ่งรัฐาภิบาลชั้นบานปราปัจจัยวิจิลุกลอยสถาบันจิตชราระบกรรมปิจิได้เพื่อการเงียบแปะป้อนนั่งดำเนินการบัญชนาทกรมเจ้าปัจจัยวิจิมวยกรมชมวธาเทมเพริสโคปมีนโกดาวีประหาเตลเลอร์สถาบันรัฐาภิบาลมันตรัยกันแบบปะสังครูจิตมันตรัยกาเปียสันมนุษย์นั่งเนศซาปอดำเนียนดำใบเสบยกาสังงัดอ้อยรัฐาภิบาลระบจันบาลูนเนียงเตอร์บานสตาร์ปอดเมียนประจำทางไงระบบวัตชิวอาซีเซเรย์ดริบจอมจูนในเชียงบานมูนเรดโสมลูนเนียงรองจำสตาร์สกไดรีการนี่เนียนในโครงการสายระบบยึงนีเปิลบนตักเตียนนี่บาลูนเนียงกัญญาเนี่ยดับจิตเมตรัยในโครงการสายเชียงบานต่อตะเตียนนี่ยึงเขยิมเหมือนบัตสุนเพียชิมวยนั่งดำนางเรียกคณะปะสัตเทนารอดทาสหรัฐอเมริกากำปองบังการระเบื้อนดักตอนกำมาเกาะจับสมบัติรบบ้องมันใจแกระหนึ่งกรมและโรคสีทมทมได้เมียนตำแหน่งตำนองเจ็บชนิดนั่งรบบ้อโลกหุ่นแสนประเทศอาแกนยุกทานปนด้าลูกกงวิบบลอาจหนึ่งจบปนในเกปีชั้นปีบัดพูดก็ฮอกรัฐาภิบาลออสเตรเลียจะให้เลยจงกรรมวิธีลูกแนวหนังบานสับปอดเมียนบรรจับส่งมันเชิญลุนันยังกันยาสับกับไซรบายึงขย่มเจียบรรทบรรทบโดยต่อเติมบอสซอมเพียโล
លោកនាងជាទីមេត្រីតំណាងរាស្ត្រសហរដ្ឋអាមេរិកពីខាងគណៈបក្សសាធារណរដ្ឋសាធារណរដ្ឋអាអង្ការសហរដ្ឋអាមេរិកកំពុងបង្កើនល្បឿនការតតនកម្មបង្កត្រួតសម្បត្តិរបស់ក្រុមអ្នករកស៊ីធំធំនិងមន្ត្រីក្រក្រដែលមានទំនាក់ទំនងជិតស្និទ្ធហើយនិងរបបលោកហ៊ុនសែនប្រធានអនុគណៈកម្មាធិការកិច្ចការបរទេសទទួលបន្ទុកតំបន់អាស៊ីនិងប៉ាស៊ីហ្វិកបានបញ្ជាក់ថាក្រុមអ្នកជំនាញកំពូលនៅកម្ពុជាសប្តាហ៍នេះ គឺកំពុងជួយជ្រោមជ្រែងដល់របបដឹកនាំរបស់លោកហ៊ុនសែនឲ្យបានចូលដៃចូលជើងក្នុងការបំផ្លាញមូលដ្ឋានក្រឹត្យនៃលទ្ធិប្រជាធិបតេយ្យហើយនិងដំណើរការបោះឆ្នោតលោកថាពួកគេនឹងត្រូវប្រឈមការដាក់ទណ្ឌកម្មបង្កទ្រព្យសម្បត្តិហើយនឹងបិទកិច្ចការមិនឲ្យជន់ទឹកដីអាមេរិកថែមទៀតផង Hello, Congressman Ted Yeoho. Very nice. It's an honor to be here, and I appreciate. Look, Ted Yeoho, កាលបោះឆ្នោតជាតិនៅកម្ពុជាកាន់តែខិតជិតចូលមកដល់ទៅហើយគណៈសេចក្តីព្រៀងច្បាប់លេខ HR 5257ស្តីពីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឆ្នាំ2013ដើម្បីដាក់សម្ពាធលើរបបលោកហ៊ុនសែនឲ្យកែប្រែស្ថានភាពវិលមករកភាពប្រក្រតីវិញនោះស្ថិតនៅក្នុងការរងចាំការអនុម័តឲ្យចូលជាធរមានឡើយតើសេចក្តីព្រៀងច្បាប់នេះអាចនឹងអនុម័តនៅពេលណាជាក់លាក់ដែរបាទ Yeah, but it'll be after the election, unfortunately. We passed it out of our committee, the Cambodian Democracy Act. បច្ចុប្បន្ននេះសេចក្តីព្រៀងច្បាប់នេះនឹងអាចត្រូវអនុម័តទាល់តែនៅក្រៅការបោះឆ្នោតនៅកម្ពុជាសេចក្តីព្រៀងច្បាប់នេះយើងបានអនុម័តនៅថ្នាក់គណៈកម្មាធិការកិច្ចការបរទេសរបស់យើងរួចទៅហើយនៅពេលនេះគឺប្រធានគណៈកម្មាធិការកិច្ចការបរទេសនៃសភាសហរដ្ឋអាមេរិកលោកអេដរយសកំពុងតែពន្យល់ការអនុម័តសេចក្តីព្រៀងច្បាប់នេះក្នុងសភាពេញអង្គថែមទៀត ដូច្នេះយើងក៏ចង់ឲ្យសេចក្តីព្រៀងច្បាប់អនុម័តចូលជាធរមានកាន់តែលឿនតាមដែលអាចធ្វើទៅបានដើម្បីដាក់ទណ្ឌកម្មបង្កទ្រព្យសម្បត្តិនិងបិទទៅសារការដល់ក្រុមមន្ត្រីអាក្រក់របស់លោកហ៊ុនសែនបាទលោកតំណាងរាស្ត្រថេតយូហូរបស់លោកហ៊ុនសែននៅពេលនេះគឺថាកំពុងប្រមានការចោទប្រកាន់ពីបទល្មើសព្រំប្រទាននានាទៅលើជនទាំងឡាយណាដែលអំពាវនាវមិនឲ្យពលរដ្ឋចេញទៅបោះឆ្នោតតើលោកមានប្រតិកម្មអ្វីដែរទេចំពោះបញ្ហានេះ What you're saying is a response of an insecure dictator that បើទោះបីជាគាត់កំពុងតែរស់នៅលើកំណោមមានប្រាក់ដល់សន្តិសុខធម៌យ៉ាងណាក៏ដោយក៏គាត់មិនអាចមានឈ្មោះជាមេដឹកនាំដ៏ល្អនៅក្នុងប្រវត្តិសាស្ត្រនោះដែរប្រសិនបើមិនមានប្រជាពលរដ្ឋចេញទៅបោះឆ្នោតច្រើនទេនោះមានន័យថាពួកគាត់មិនទទួលភាពស្របច្បាប់នៃការបោះឆ្នោតនោះឡើយហេតុដូច្នេះហើយបានជាលោកហ៊ុនសែននឹងចង់ឲ្យប្រជាពលរដ្ឋចេញទៅបោះឆ្នោតខ្លាំងណាស់ក៏ប៉ុន្តែពលរដ្ឋខ្មែរយល់ដឹងច្បាស់ណាស់
ជាមួយនឹងភាពស្ងៀមស្ងាត់របស់រដ្ឋាភិបាលអាមេរិកខណៈលោកហ៊ុនសែននឹងគឺថាកំពុងធ្វើយុទ្ធនាការខុសស្នាក់បោះឆ្នោតយ៉ាងស្វិតស្វាញដោយគ្មានវត្តមានរបស់គណៈបកប្រឆាំងតើលោកយល់យ៉ាងណាដែរចំពោះបញ្ហានេះបាទ There are some people that are keeping quiet. Our committee is being very active. We have written several editorials. បាទប្រកាសឲ្យមានអ្នកខ្លះគឺពិតជាបានស្ងៀមស្ងាត់លើបញ្ហានេះអញ្ចឹងមែនក៏ប៉ុន្តែគណៈកម្មាធិការរបស់យើងបានធ្វើសកម្មភាពជាច្រើនណាស់ហើយរហូតមកដល់ពេលនេះយើងបានសរសេរជាលិខិតច្បាប់មួយចំនួនថែមទៀតហើយយើងនឹងបង្កើនការដាក់ទណ្ឌកម្មថែមទៀតដល់របបលហ៊ុនសែននៅពេលដែលសេចក្តីព្រាងច្បាប់លេខ 7%ជាមួយកម្ពុជាថែមទៀតជាងនេះទៅទៀតយើងនឹងបញ្ឈប់រាល់ប្រតិកម្មទាំងអស់ជាមួយនឹងកម្ពុជារហូតដល់តែមានការស្ដារឡើងវិញនៅលទ្ធិប្រជាធិបតេយ្យសិទ្ធិមនុស្សនីតិរដ្ឋនិងរដ្ឋធម្មនុញ្ញរបស់ខ្លួនតើសហរដ្ឋអាមេរិកនឹងទទួលស្គាល់លទ្ធផលពីការបោះឆ្នោតនេះដែរទេប្រសិនបើការបោះឆ្នោតនេះធ្វើឡើងដោយគ្មានវត្តមានរបស់គណៈបក្សសង្គ្រោះជាតិដែលជាគណៈបក្សប្រឆាំងដ៏ធំមួយនៅកម្ពុជាត្រូវបានរបប
ខ្ញុំដឹងគណៈកម្មាធិការរបស់ខ្ញុំមិនទទួលស្គាល់ការបោះឆ្នោតនេះទេក៏ប៉ុន្តែយើងទទួលស្គាល់ការបោះឆ្នោតនេះ
ថាជាការបោះឆ្នោតដ៏អាម៉ាស់ជាការបោះឆ្នោតคล้ายคล้ายនិងជាការបោះឆ្នោតខុសច្បាប់ទៅវិញជាថ្មីម្ដងទៀតខ្ញុំចង់បញ្ជាក់ថានៅពេលដែលអ្នកឯងចាប់ខ្លួនលោកកម្មសខាមេដឹកនាំគណៈបកប្រឆាំងដាក់ពន្ធនាគារដោយសារតែខ្លាចប្រកួតការបោះឆ្នោតនឹងចាញ់លោកកម្មសខាគឺអ្នកឯងកំពុងតែរឹតបន្តឹងឆន្ទៈរបស់ប្រជាពលរដ្ឋហើយដូច្នេះខ្ញុំមិនអាចទទួលស្គាល់ភាពស្របច្បាប់នៃការបោះឆ្នោតបែបនេះនោះឡើយលោកថេតយូហូប្រសិនបើរបបលោកហ៊ុនសែនអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិចូលរួមការបោះឆ្នោតប៉ុន្តែស្របពេលជាមួយគ្នានេះគឺថាលោកហ៊ុនសែនបានកែប្រែច្បាប់បោះឆ្នោតដែលអាចឲ្យមានការរំលាយគណៈបកនយោបាយណាមួយដែលរបបក្រុងភ្នំពេញយល់ថាមានប្រៀបលើគណៈបកកណ្ដាលអំណាចនោះចំពោះបញ្ហានេះតើលោកយល់យ៉ាងណាដែរបាទការលើកឡើងនេះគឺត្រឹមត្រូវហើយប្រសិនបើមានការអនុញ្ញាតឲ្យគណៈបកសង្គ្រោះជាតិមានវត្តមាននៅក្នុងប្រទេសហើយមិនអនុញ្ញាតឲ្យមន្ត្រីរបស់បកនេះចុះឈ្មោះជាបេក្ខភាពប្រកួតប្រជែងពិតប្រាកដនោះវាមិនខុសអីពីមានសម្បត្តិចូលមើលកុនហើយប៉ុន្តែគេមិនឲ្យចូលនៅក្នុងរោងកុននោះទេបញ្ហានេះគឺគ្រាន់តែជាការបោះឆ្នោតคล้ายៗដដែលហ្នឹងហើយយើងក៏មិនចាញ់ល្បិចកលអញ្ចឹងដែរបាទក្រសួងរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកកាលពីខែមិថុនាកន្លងទៅបានបង្កក់ទ្រព្យសម្បត្តិមេអង្គរៈរបស់លោកហ៊ុនសែនគឺលោកហ៊ីមមិនហៀងហើយថែមទាំងហាមមន្ត្រីរូបនេះមិនឲ្យចូលសហរដ្ឋអាមេរិកថែមទៀតតើរហូតមកទល់ពេលនេះមានមន្ត្រីជាន់ខ្ពស់នៃរបបលោកហ៊ុនសែនណាទៀតដែរទេដែលអាចប្រឈមទៅនឹងការដាក់ទណ្ឌកម្មបែបនេះនោះបាទYes, in fact, that's a very interesting question. We talked about this yesterday. We have got a list of people from Army generals. បាទនេះជាសំណួរមួយដ៏គួរឲ្យចាប់អារម្មណ៍មែនទែន។ពីព្រោះយើងទៅតែជជែកអំពីបញ្ហានេះជាមួយនឹងក្រុមតំណាងឲ្យសហគមន៍ខ្មែរកាលពីម្សិលមិញនឹងឯង។យើងមានបញ្ជីឈ្មោះមួយចំនួនដែលជាក្រុមអដាមសនីយោធានិងក្រុមអ្នកជំនួយដែលមានទំនាក់ទំនងជិតស្និទ្ធទៅនឹងរបបលហ៊ុនសែន។អ្វីដែលយើងចង់ធ្វើនៅពេលនេះគឺយើងនឹងដាក់ទណ្ឌកម្មដល់ក្រុមអ្នកជំនួយដែលមានអំណាចនិងមានលុយច្រើនសន្ធឹកសន្ធាប់ហើយកំពុងតែជ្រោមជ្រែងដល់របបដឹកនាំរបស់លោកហ៊ុនសែនហើយដែលលោកហ៊ុនសែនកំពុងតែការពារអ្នកទាំងនោះដោយសារតែអ្នកទាំងនោះឯងមានឥទ្ធិពលទៅលើលោកហ៊ុនសែនដូច្នេះហើយបានជាយើងចង់ដាក់ទណ្ឌកម្មទៅលើពួកគាត់នោះយើងមានបញ្ជីឈ្មោះអ្នកទាំងនោះអស់ហើយហើយខ្ញុំនៅមិនទាន់អាចបង្ហាញឈ្មោះពួកគាត់បានដល់ឡើយទេដោយសារតែយើងកំពុងធ្វើកិច្ចការនេះជាមួយនឹងក្រសួងការបរទេសនិងក្រសួងរដ្ឋាភិបាលជាតិបន្ថែមតទៅទៀតលោកថាយូហូបន្ទាប់បីជាលោកមិនទាន់បង្ហាញឈ្មោះពួកគេក៏ដោយតើលោកដឹងថាក្រុមអ្នករកស៊ីលំដាប់កំពូលកំពូលទាំងនោះមានចំនួនប្រមាណអ្នកដែរទេដែលសហរដ្ឋអាមេរិកកំពុងរៀបចំដាក់ឈ្មោះពួកគេទៅក្នុងបញ្ជីខ្មៅក្នុងការដាក់ទណ្ឌកម្មនឹងបាទRight now it's between 10 and 20ឥឡូវនេះយើងមានឈ្មោះពួកគេប្រហែលតែពី10ទៅ20អ្នកទៅប៉ុណ្្នឹងទេបាទពាក់ព័ន្ធទៅនឹងបញ្ហានេះដែរទូរទស្សន៍អាជីសារ៉ាកាលពីពេលថ្មីថ្មីនេះបានរកឃើញអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារក្នុងប្រទេសកម្ពុជាគឺលោកកុងវិបុលដែលមានប្រាក់ខែជាង $1,000កំពុងជាប់ចោទថាមានមុខចំនួនរកស៊ីមិនស្របច្បាប់នៅកម្ពុជានិងនៅប្រទេសអូស្ត្រាលីក្នុងតម្លៃរាប់លានដុល្លារតើលោកកុងវិបុលមានឋិតនៅក្នុងបញ្ជីរបស់លោកដែរទេបាទI don't want to divulge that right now. When this comes out, ខ្ញុំមិនទាន់អាចប្រាប់បានដល់ឡើយទេ។ប៉ុន្តែនៅពេលដែលកិច្ចការនេះធ្វើបានជោគជ័យហើយខ្ញុំរីករាយណាស់នឹងចែករំលែកព័ត៌មាននេះដល់លោក។ Thank you so much, Congressman Ted Yeoho. បាទសូមអរគុណច្រើនលោកតំណាងរាស្ត្រ Ted Yeoho បាទ។បាទសូមអរគុណលោកតាំងសារ៉ាដាបាទសូមជម្រាបលា។ចា៎លោកនាងកញ្ញាទៅបានស្ដាប់បទសម្ភាសន៍របស់លោកតាំងសារ៉ាដាជាមួយនឹងតំណាងរាស្ត្រសហរដ្ឋអាមេរិកពីខាងគណៈបក្សសាធារណរដ្ឋគឺលោក Ted Yeoho.លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយផ្ទាល់របស់វិទ្យុអាស៊ីសេរីដែលផ្សាយចេញពីរដ្ឋធានី Washington របាយការណ៍សន្ទុះទេសកលពិភពលោកឆ្នាំ2018ដែលភាសាអង់គ្លេសថា The Global Slavery Index 2018បានបង្ហាញថាប្រទេសចំនួន10មានអត្រាទេសកលក្នុងសម័យទំនើបខ្ពស់បំផុតរួមមានប្រទេសកម្ពុជាផងដែររបាយការណ៍ក៏បានបញ្ជាក់ផងដែរថានៅកម្ពុជាមានបរិសុទ្ធស្ត្រីនិងកុមារត្រូវបានគេប្រើប្រាស់ធ្វើអាជីវកម្មតាមទម្រង់ជាច្រើនយ៉ាងនៅក្នុងយុគសម័យទំនើបថ្មីនេះក្នុងនោះរួមមានការធ្វើពលកម្មដោយបង្ខិតបង្ខំការជំពាក់បំណុលនិងការបង្ខំឲ្យរៀបការជាដើមទោះបីជាមានសក្តីរេការកន្លងមកស្ដីពីការធ្វើអាជីវកម្មផ្លូវភេទនិងការសុំទានដោយបង្ខិតបង្ខំនៅក្នុងប្រទេសកម្ពុជាយ៉ាងណាក្តីការស្ទង់មតិថ្នាក់ជាតិក៏បានបង្ហាញពីពលកម្មដោយបង្ខិតបង្ខំនៅក្នុងវិស័យឧស្សាហកម្មស្រែចម្ការសំណង់និងការងារតាមផ្ទះការសូមលោកនាងកញ្ញារងចាំស្ដាប់សក្តីរេការពុស្ដាអំពីរឿងនេះនៅពេលក្រោយចាសសូមអរគុណដែល
ីរាយការណ៍ពិស្ដាចាលោកនាងអ្នកស្ដាប់ជាទីមេត្រីអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារលោកគង់វិបុលត្រូវបានគេរកឃើញថាមានទោសភូតកុហករដ្ឋាភិបាលអូស្ត្រាលីយោងតាមច្បាប់សកម្មភាពរបស់ប្រទេសនេះអំពីការបើកអាជីវកម្មកិច្ចពន្ធនិងការលាងលុយកខ្វក់ជាដើមក៏ប៉ុន្តែមន្ត្រីជាន់ខ្ពស់របស់លោកហ៊ុនសែនលើកឡើងថានេះគ្រាន់តែជាការចោទប្រកាន់របស់សារព័ត៌មានតែប៉ុណ្ណោះហើយថាការស៊ើបអង្កេតលើករណីនេះឬក៏យ៉ាងណានោះគឺអាស្រ័យទៅលើនីតិវិធីរបស់អង្គភាពប្រឆាំងអំពើពុករលួយសូមអញ្ជើញលោកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសាការ្យាជំវិញព័ត៌មាននេះរដ្ឋាភិបាលអូស្ត្រាលីអាចនឹងចាត់វិធានការផ្លូវច្បាប់ចំពោះលោកកុងវិបុលអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារពីបាត់ផ្លៃបន្លំថារស់នៅប្រទេសអូស្ត្រាលីហើយបើកអាជីវកម្មកិច្ចពន្ធនិងការផ្ទេរលុយរាប់លានដុល្លារដល់អាចនឹងជាប់ពន្ធនាគាររយៈពេល2ឆ្នាំនិងពិន័យជាប្រាក់ជាង 20,000 ដុល្លារថែមទៀតបើសិនជាលោកជន់ទឹកដីអូស្ត្រាលីនេះបយងតាមការចុះផ្សាររបស់សារព័ត៌មានអូស្ត្រាលីសារព័ត៌មានអូស្ត្រាលីឈ្មោះ SBS News បានចុះផ្សាយអត្ថបទមួយកាលពីថ្ងៃទី18កក្កដាថាលោកកុងវិបុលដែលបានអះអាងថាស្នាក់នៅទីក្រុងមែលប៊ននៃប្រទេសអូស្ត្រាលីហើយបានបើកក្រុមហ៊ុនអចលនទ្រព្យឈ្មោះបញ្ញរិទ្ធ PTY ដែលមានទឹកប្រាក់វិនិយោគរាប់លានដុល្លារនៅគ្រាដែលលោកមានប្រាក់ខែប្រមាណជាង 1,300 ដុល្លារក្នុងមួយខែនោះសារព័ត៌មាននេះបានបញ្ជាក់ថាតាមច្បាប់សាជីវកម្មការបើកក្រុមហ៊ុនឯកជនមួយត្រូវតែមាននយោបាយគ្រប់គ្រងយ៉ាងតិចមួយរូបហើយត្រូវតែស្នាក់នៅឯកន្លែងនៅក្នុងប្រទេសអូស្ត្រាលីក៏ប៉ុន្តែលោកកុងវិបុលជាមន្ត្រីជាន់ខ្ពស់ពន្ធដាររស់នៅទីក្រុងភ្នំពេញទៅវិញក្រៅពីនេះទៀតបើសិនជាតុលាការកាត់ទោសលោកកុងវិបុលគឺតុលាការអូស្ត្រាលីនឹងរឹបអូសទ្រព្យសម្បត្តិរបស់លោកទាំងអស់ដោយសារតែការភូតកុហកនេះអាស៊ីសេរីបានព្យាយាមទាក់ទងលោកកុងវិបុលអគ្គនាយកនៃអគ្គនាយកដ្ឋានពន្ធដារជាច្រើនលើកកាលពីថ្ងៃទី18កក្កដាក៏ប៉ុន្តែលោកមិនលើកទូរស័ព្ទរីឯអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីលោកផៃសិផានមានប្រសាសន៍ថានេះគ្រាន់តែជាការចោទផ្សាររបស់បណ្ដាញសារព័ត៌មាននិងការចោទប្រកាន់មកលើលោកកុងវិបុលតែប៉ុណ្ណោះក៏ប៉ុន្តែការស៊ើបអង្កេតថាលោកកុងវិបុលជាប់ពាក់ព័ន្ធនៅអំពើពុករលួយមែនឬយ៉ាងណានោះគឺជានីតិវិធីរបស់អង្គភាពប្រឆាំងអំពើពុករលួយទី1រឿងនឹងជារឿងរបស់បុគ្គលហើយទី2ការលេចឡើងហ្នឹងក៏នឹងជា allegation ហ្នឹងក៏ជាការចាប់ប្រកាន់បាទទី3រឿងហ្នឹងវាមិនពាក់ព័ន្ធនឹងរដ្ឋាភិបាលហើយទី4ថាតើវាការស៊ើបអង្កេតឬការស៊ើបអង្កេតអានឹងវាឈរឈើទៅតាមនីតិវិធីនៃអង្គភាពពុករលួយថាការផ្សព្វផ្សាយជាព័ត៌មានហ្នឹងតើគេអាចចាត់ទុកជាវិធានការបានទេតើមានអ្នកណាអ្នកប្រឹងទេអ្នកនាំពាក្យគណៈកម្មការមូលបត្រនឹងវិនិយោគអូស្ត្រាលីហៅកាត់ថា AICS អះអាងថា AICS មិនបានប្រណិតឡើងវិញចំពោះព័ត៌មាននៃការចុះបញ្ជីនេះទេក៏ប៉ុន្តែវាជាបទល្មើសបើសិនជាផ្ដល់ព័ត៌មានខ្លាំងខ្លាយមិនពិតទៅឲ្យគណៈកម្មការមូលបត្រនេះតាមច្បាប់សាជីវកម្មនោះទោះបីជានៅក្តីលោកមេធាវីសុកសំអឿនប្រធានការិយាល័យក្រមមេធាវីនៃច្បាប់អមរិនបានឲ្យដឹងកន្លងមកថាកាលណាមានព័ត៌មានណាមួយចុះផ្សាយអំពីករណីសង្ស័យនៃការប្រព្រឹត្តអំពើពុករលួយនោះគឺជាតម្រុយមួយដ៏សំខាន់ដែលចាំបាច់ស្ថាប័នដែលធំជាងគេត្រូវស៊ើបអង្កេតគឺអង្គភាពប្រឆាំងអំពើពុករលួយតាមពិតគឺ ACU ជាអ្នកទទួលទៅចំបងរឿងបញ្ហាអំពើពុករលួយណាតែនគរបាលផ្សេងៗទៀតតាមពិតទៅក្នុងផ្លូវច្បាប់ក៏អាចមានចិត្តតែកតែគាត់ណាមិនមែនជាអ្នកផ្ដាល់មិនតាំងចំទេ ACU អានោះបានគេជាចំហើយនៅក្នុងផ្លូវច្បាប់ ACU ក៏មានសិទ្ធិមានអំណាចជានគរបាលធម្មតាជ្រើសដែរអញ្ចឹងណាធម្មតាវាគ្រាន់តែព័ត៌មានអញ្ចឹងវាមិនទាន់អាចថាជាមុខទៅជាថាជាចំណុចសំខាន់ចាំបើឬក៏បង្ខំឲ្យ ICU អនុវត្តតាមទេ ICU បើទទួលព័ត៌មានអញ្ចឹងយើងគ្រាន់តែអាចជាមូលដ្ឋានក្នុងការជឿទៅបន្តអញ្ចឹងណាព្រោះធម្មតាគឺការចោទប្រកាន់មកទេមិនមែនជារឿងធម្មតាណាអាស៊ីសេរីមិនអាចតតងលោកអមយន្តៀងប្រធានអង្គភាពប្រចាំអង្គភាពពុករលួយបានទេកាលពីថ្ងៃទី18កក្កដាដោយសារលោកមិនលើកទូរស័ព្ទច្បាប់ប្រឆាំងអំពើពុករលួយចំពុកទី2មានរ៉ា3ចែងថាអង្គភាពប្រឆាំងអំពើពុករលួយមានភារកិច្ចច្រើនក្នុងការបង្ក្រាបអំពើពុករលួយដូចជាតាមដានស៊ើបអង្កេតត្រួតពិនិត្យនិងការសិក្សាស្រាវជ្រាវពាក់ព័ន្ធនឹងបទល្មើសពុករលួយនៅតាមក្រសួងស្ថាប័នអង្គភាពសាធារណៈនិងឯកជនទាំងអស់ស្របតាមនីតិវិធីជាធរមានការរកឃើញពីលោកកុងវិបុលប្រជុំនឹងការចាប់ខ្លួនរបស់ច្បាប់អូស្ត្រាលីនេះនៅបន្ទាប់ពីទទួលអាសាសេរ៉ាបានចុះផ្សាយថាលោកកុងវិបុលប្រធានអគ្គនាយកដ្ឋានពន្ធដារមានក្រុមហ៊ុនដែលមានទុនវិនិយោគរាប់លានដុល្លារនិងមានជាប់ពាក់ព័ន្ធជាមួយក្រុមហ៊ុនរកស៊ីលៀងលុយកខ្វក់នៅប្រទេសអូស្ត្រាលីកាលពីថ្ងៃទី12កក្កដាទទួលអាសាសេរ៉ាបានរាយការណ៍ថាលោកកុងវិបុលមានក្រុមហ៊ុនមួយចំនួនក្នុងទីក្រុងមែលប៊នក្នុងតម្លៃរាប់លានដុល្លារសហរដ្ឋអាមេរិកទូរទស្សន៍នេះបានរកឃើញថាក្រុមហ៊ុនរបស់លោកកុងវិបុលនៅក្នុងប្រទេសអូស្ត្រាលីដែលដាក់ឈ្មោះថាបញ្ញរិទ្ធ PTY
បានបង្កើតឡើងកាលពីឆ្នាំ2006ហើយកំពុងរំលោភច្បាប់ពាណិជ្ជកម្មរបស់ប្រទេសអូស្ត្រាលីដោយសារតែម្ចាស់ក្រុមហ៊ុននេះមិនបានស្នាក់នៅជាចិនក្រៃនៅក្នុងប្រទេសអូស្ត្រាលីតាមច្បាប់កំណត់ទេក៏ប៉ុន្តែលោកកុងវិបុលបានបដិសេធថាក្រុមហ៊ុននោះគ្មានអ្វីជាប់ពាក់ព័ន្ធជាមួយលោកទៀតទេក្រោយពីលោកបានលោកក្រុមហ៊ុនឲ្យទៅមនុស្សផ្សេងទៀតជាយូរមកហើយ ហើយលោកក៏មិនដឹងថាហេតុអ្វីបានជាម្ចាស់ក្រុមហ៊ុនថ្មីប្រើប្រាស់អាសយដ្ឋានរបស់លោកទៀតដែរលោកកុងវិបុលបានបន្ថែមនៅក្នុងបទសម្ភាសន៍របស់ទូរទស្សន៍អាល់ហ្សាហ្សេរ៉ាជាភាសាអង់គ្លេសបដិសេធថាលោកមិនមានការជាប់ពាក់ព័ន្ធជាមួយក្រុមហ៊ុនណាមួយដែលមានតម្លៃរាប់លានដុល្លារនោះឡើយ ខ្ញុំបានផ្ទេរក្រុមហ៊ុននេះទៅឲ្យមនុស្សផ្សេងទៀតអស់ហើយប្រហែលជាឯកសារដែលអ្នកទទួលបាននោះវាមិនបានធ្វើបច្ចុប្បន្នភាពឬក៏ការកែតម្រូវអ្វីនោះទេ ក្រុមហ៊ុននេះខ្ញុំបានបិទជាយូរមកហើយហើយខ្ញុំក៏គ្មានអ្វីជាប់ពាក់ព័ន្ធនៅក្នុងប្រទេសអូស្ត្រាលីនោះដែរទោះបីជាយ៉ាងណាក្តីនាយកភិបាលនយោបាយលោកមនិតឡើងបង្ហាញនឹងជាអតីតទីប្រឹក្សាអនុប្រធានទីមួយនៃរដ្ឋសភាមានប្រសាសន៍ថាការចុះផ្សាយព័ត៌មានរបស់ស្ថាប័នព័ត៌មានអន្តរជាតិដល់អ្វីឈ្មោះនេះគឺជាផ្នែកមួយនៃភស្តុតាងដ៏សំខាន់នៅក្នុងការកំណត់ថាការរកឃើញនោះជាការពិតឬយ៉ាងណាហើយករណីនេះ អង្គភាពប្រឆាំងអំពើពុករលួយមានកាតព្វកិច្ចក្នុងការស៊ើបអង្កេតជាចាំបាច់ព្រោះអានឹងវាប៉ះពាល់ទៅថាឋានៈជនគឺលែងទុកចិត្តលើក្រសួងនឹងបាទចា៎ដូច្នេះដើម្បីឲ្យលោកលៀងកណ្ដាលឈ្មោះនឹងកាតព្វកិច្ចរដ្ឋាភិបាលបាទហើយបើសិនជាមានអ្នកដែលមានបទល្មើសអីនឹងច្បាប់ទៅអានឹងជឿយើងទៅដែរស្ដឹងបរិហារទៅតុលាការទៅតាមរយៈព្រះញ្ញាហើយមួយទៀតគឺព្រះញ្ញាខ្លួនឯងនឹងដែលជឿអ្នកដែលជួយរួមចំណែកក្នុងការអន
ินบานบำเพ็ญการเงินระบกลูนในไอเกรดโดยดาวฉบับบานกำหนดหลายปรัชญาองค์เพียบนี้ตายในทวีการเสมอเกิดอย่างชำระฮะแต่เลือกกรมสังคมเซเบลไอเกรดหนึ่งปะประชังเจดามเจียสไลโดยจิการในมณฑลการเปลี่ยนสถิมโนอาทองบุญรูปเกิดบ้านองค์เพียบประชังอำเภอปงลอยทวีการเสมอเกิดหนึ่งบรรจุสนมเรืองตลาดการชำระฮะดาวซาแต่เรื่องประดลอยจนจนลงกลัวขนมสำนอมเรื่องหลบกรรมสักขาดาวสมาคมอาทองอาหารถ่าจีจำนวนมนุษย์ท้อและจีกลการระบสมาคมใต้จะช่วยจนรงกลัวหนูกลายเป็นตัวตัวอัลจาซีราเราเคยหลบกงวิบอลจอบเปียป้อนในอำเภอปกระลุยนึ่งประพฤติเขาฉบับออสเตรเลียนุตัวตัวนี้ก็เราเคยขโมยพระระบาลฮอนแซนคือลฮอนโตบันเรียบการจำนวนริขมาออสเตรเลียมาเนี่ยหายใต้จะทัวร์ดำเนินจ่อหลังอย่างเต็งต้อนเหมาะกันที่กรุงเมลเบิร์นสมาชิกออสเตรเลียสงสัยถ้าลฮอนโตอาจจอบเปียป้อนในการจุนโดครึ่งเงินอัลจาซีรากับบันดังติดใต้ท้ารถสมัติมหาศาลระบาดโลหิตโตขนมประเทศออสเตรเลียมันบ้านได้ชมระบาดโลหิตเตก็ปัจจัยเพรียระบาดโลกชมเจกีเฮียนไทยกุมพุ่งกรุกรองรถสมบัติจราจรเลนดอลล่าในตินุเพรียระบาดโลหิตโตการไปเป็นทำไมทำไมนี่บันติ้งได้ขนมลายเชียงประมาณ3 ดอลลาร์ได้ปราปราศัยประสบแต่มาดองหายก็กุมพุ่งส่งพัทยาเวลาดอสกันสกายยังประนันมวยไทม์เตียดตัวตัวบอร์เตมวยนี้ก็มาเราเคยจะได้ถ่ากรมหุ่นนอมโจมโตมวยเซิงเตียดเจ้ากรรมสิทธิ์ระบาดโลกดีวิจิตรโกลประสาระบาดโลหิตสั่นหนึ่งเจ้าแก่สนองการเรานกบาลเจียในสไลกีกอลยานดาวเจ้ามนุษย์ทวักจิตสนัดเจ้ามวยคณะปะอภิชนกรรมปิจิการพิมลนุบันปรับอัลซาซิราธาในสไลทวักบันสำแดงการปรุยบรมอันเป็นปัญหาในกิจการรัฐบาลออสเตรเลียได้กับปัญหารัฐบาลเหมือนบ้านบัญชีเมียนการจัดวิธีการเสริมเกิดนามวยลายWith the Australian government, I've raised concerns with the Australian. ខ្ញុំបានលើកឡើងពីក្តីកង្វល់ជាមួយអាយកៈរដ្ឋទូតអូស្ត្រាលីទៅកាន់ប្រទេសកម្ពុជាជាការឆ្លើយតបគឺនៅតែដដែលពួកគេបានប្រាប់ខ្ញុំថាបញ្ហាដែលខ្ញុំលើកឡើងនោះវាមិនមែនជាបញ្ហាអតិភិបរបស់អូស្ត្រាលីនោះទេហើយអូស្ត្រាលីក៏មិនត្រូវធ្វើដូច្នេះដែរអាយកៈរដ្ឋទូតអូស្ត្រាលីរូបនោះបានប្រាប់ខ្ញុំទៀតថាទួលនីតិរបស់អូស្ត្រាលីនៅទីនេះដើម្បីបង្កើតមិត្តល្អជាមួយរដ្ឋាភិបាលកម្ពុជាប៉ុណ្ណោះអាស៊ីសេរីបានព្យាយាមទាក់ទងនឹងស្រីគីកលយ៉ានដើម្បីសុំអំភ្លឺពីករណីនេះបន្ថែមទៀតបានទេកាលពីថ្ងៃទី18កក្កដាលោកគង់វិបុលអតីតជារដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុពីខាងគណៈបកហ្វូសំពេចក៏បន្តក្រោយមកលោកបានបដិខ្លួនចូលគណៈបកប្រជាជនកម្ពុជាហើយត្រូវបានដំឡើងតំណែងជាអគ្គនាយកដ្ឋានពន្ធដារកាលពីឆ្នាំ2013លោកត្រូវបានគេចាត់ទុកថាជាអ្នកធ្វើកំណែទម្រង់ពន្ធដារនៅកម្ពុជាដោយប្រើប្រាស់បច្ចេកវិទ្យាថ្មីដើម្បីទប់ស្កាត់ការកេងពន្ធរបស់ក្រុមហ៊ុនឯកជននៅកម្ពុជាលោកបានប្រាប់កាសែតខ្មែរថៃកាលពីខែមីនាថា
នាយកដ្ឋានពន្ធដាររបស់លោកប្រកចំណូលបានពីការប្រមូលពន្ធជូនរដ្ឋមានកំណើនពី20ទៅ25%ក្នុងមួយឆ្នាំហើយកាលពីប្រាំឆ្នាំមុនចំណូលបានមកពីការប្រមូលពន្ធនេះបានត្រឹមមួយពាន់លានដុល្លារប៉ុណ្ណោះក្នុងមួយឆ្នាំតែក្នុងឆ្នាំ2017ប្រមូលបានពី6សែនដុល្លារក្នុងមួយឆ្នាំក្រៅពីនេះទៀតលោកកុងវិបុល បានបង្ខំឲ្យកសែតដឹកខេមបូឌីដាលីបង់ពន្ធជូនរដ្ឋចំនួន6លាន3សែនដុល្លារដល់នៅទីបំផុតកសែតបរទេសមួយនេះត្រូវបង្ខំចិត្តបិទទ្វារទោះបីជាលោកកុងវិបុលបានធ្វើកំណែចម្រង់និងមានចំណងការតាំងតែងលើការប្រមូលពន្ធដូច្នេះក្តីក៏ប៉ុន្តែចំពោះចំនួនក្រុមគ្រួសារលោកវិញគេមិនបានដឹងថាតើបានបង់ពន្ធជូនរដ្ឋឬយ៉ាងណានោះទេក្រុមហ៊ុននាំចូលប្រេងឥន្ធនៈមួយឈ្មោះថា ប្រៃវិកតូរីមេគង្គជាក្រុមហ៊ុនរបស់ក្រុមគ្រួសារលោកនៅកម្ពុជាមិនបានលាតត្រដាងពីការបង់ពន្ធដល់តម្លាភាពនោះឡើយព្រោះថាក្រុមហ៊ុននេះជាក្រុមហ៊ុនសាជីវកម្មដែលបានបង្កើតឡើងកាលពីឆ្នាំ2017ហើយមិនបានចុះបញ្ជីនៅនាយកដ្ឋានពន្ធដារឡើយរហូតដល់ឆ្នាំ2017ខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោន បាទលោកនាងជាទីមេត្រីជាបន្តទៅទីនេះខ្ញុំបាទមនរ៉េតសូមជូនព័ត៌មានបញ្ចប់ភេវីលបៃឈ្មោះគឺលោកជួងជងីបកស្រាយថាមិនមានទោសចំពោះអ្នកមិនទៅបោះឆ្នោតនិងអ្នកអំពីវនីមិនអោយពលរដ្ឋទៅបោះឆ្នោតនោះក៏គ្មានទោសដែរលោកថាអ្នកគម្រាមគេទៅវិញទេដែលគេទៅគម្រាមឲ្យគេទៅចេញបោះឆ្នោតនោះទើបមានទោស បាទស្ថានទូតអាមេរិកចែករំលែកអត្តបទស្រាវជ្រាវរំលឹកអំពីគ្រោះថ្នាក់អំពីហានិភ័យនៃកិច្ចការការទូតអន្តរជាតិបំណុលក៏ជួននឹងខូបហកសិបឆ្នាំនៃទំនាក់ទំនងកម្ពុជាចិនក៏ប៉ុន្តែមន្ត្រីរបស់លោកហ៊ុនសែនអះអាងថាអ្នកដែលរិះគន់ថាកម្ពុជាជាខ្ញុំចិនឬរងឥទ្ធិពលចិននោះគឺមិនត្រឹមត្រូវទេ លោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរលោកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្មានគ្រៀតឡើយចា៎នាងខ្ញុំមកស្ថានីយ៍ខ្ញុំបាទមុងណារ៉េតព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា